กันยาอิมยุนอาเชียดาราจมเรียงนั่งดาราสมดายดอลลบอยช่วยมือรูประบอกกุเรคังตะบงกลายเป็นเนียงตะตัวบานประเจี๊ยประยิบผิบขลังเนียงก่อนตะตัวบานช่วยลือชาถาโยนากันยาอิมยุนอาคลายเชียดาราจมเรียงระบอยตามคดีสระไม่ระบอกหลวนกรอยเปิลเพื่อการวักฮัตออกระยะเปิลปรำฉน้ำกัญญาโยนาบานมองหันครุ่นจิลึกลำบงขนมเนียมจีสมาชิกกรมจมเรียงเนรีชมูเกิลเจเนเรชั่นขนมคายเซฮาฉน้ำปีป้อมปรำปีนั้นบานคอสังเกตชมูระหดคลายจีศิลปะการณีดอลลบอยบอมพอนมือรุกในขนมประเทศกุเรคังตะบงจำในเกิลเจเนเรชั่นจีกรมจมเรียงเนรีกุเรคังตะบงดอลลบอยบอมพอนมวยในเลือปีพบลุกลายปีจีสมาชิกดอลลบอยชมูมือรุกระบอกเกิลเจเนเรชั่นเนียงก่อเชียดาราสำแดงดอลลบอยมือรุกขนมประเทศกุเรคังตะบงหนึ่งบานโจรมสำแดงขนมเรื่องเพื่อตุลตุ้ยจิจรันจีบิเซเรื่อง You Are My Destiny กาลพิชนำปีปอนปรำใบเรื่องนี้ทวีเอาอาชีพสำแดงระบาดเนียงเหม็นเพียบเล็กโคลอย่างขลังหนึ่งทวีเอาเนียงชนะเปลี่ยนรางวัลเชียดาราสำแดงทำไมล้อบอมพอดอาชีพจำเรียงหนึ่งสำแดงระบาดเนียงการแต่เหม็นเพียบใบระบาดคลังล้างคลังหลังเชื่อมันต่อมันตัวหนึ่งบานมังหันครุ่นขนมสายเพียบจนจิจรันโดยจีเลเวเรนกาลพิชนำปีปอนดับปี Prime Minister and I ชนำปีปอนดับใบThe K2 ឆ្នាំ 2016 The King in Love ឆ្នាំ 2017 និងរឿង Hush ឆ្នាំ 2020 និងឆ្នាំ 2021 តើស្រីស្រស់ស្អាតវ័យ 32 ឆ្នាំនិងមានកម្ពស់ 1.68 រូបនេះមានប្រវត្តិយ៉ាងណា សូមអញ្ជើញទស្សនាវីដេអូនេះដូចតទៅ បើតាមគេហទំព័រ The Famous People កញ្ញា Im Yun Ah កើតនៅថ្ងៃទី 30 ខែឧសភាឆ្នាំ 1990 ក្នុងទីក្រុង Seoul ប្រទេសកូរ៉េខាងត្បូងនាងជាកូនពៅក្នុងចំណោមកូនចំនួន2នាក់នៅក្នុងគ្រួសារនាងមានការស្រមៃនិងចាប់អារម្មណ៍លើតន្ត្រីតាំងពីនៅវ័យក្មេងម្ល៉េះនាងជាអ្នកគាំទ្ររបស់ក្រុមចម្រៀង SES ដែលក្រុមនេះហើយបានជំរុញទឹកចិត្តនាងឲ្យក្លាយជាអ្នកចម្រៀងនៅពេលធំពេញវ័យនាងបានចូលសិក្សានៅវិទ្យាល័យ Daejeon និងក្រោយមកសិក្សានៅសាកលវិទ្យាល័យ Dongguk ផ្នែកល្ខោនក្នុងឆ្នាំ2007ក្រោយពេលបានវឹកហាត់អស់រយៈពេល5ឆ្នាំនាងបានបង្ហាញខ្លួនជាលើកដំបូងក្នុងនាមជាសមាជិកក្រុមចម្រៀងនារីឈ្មោះ Girl Generation អាជីពក្នុងវិស័យចម្រៀងអាជីពចម្រៀងរបស់កញ្ញាយូណាចាប់ផ្ដើមនៅក្នុងឆ្នាំ2007នៅពេលក្រុមរបស់នាងបានចេញអាល់ប៊ុមដំបូងឈ្មោះថា Girl Generation ក្នុងអាល់ប៊ុមនេះមានបទចម្រៀងជាច្រើនដូចជាបទ Into the New World Girl Generation Baby Baby និងបទ Tinkerbell ជាដើមអាល់ប៊ុមដំបូងទទួលបានជោគជ័យភ្លាមៗដោយក្នុងរយៈពេល1ខែដំបូងអាល់ប៊ុមនេះបានលក់ដាច់ចិត្ត 50,000 ច្បាប់ចម្លងក្រោយមកក្រុមនេះបានចុះកិច្ចសន្យាជាមួយក្រុមហ៊ុនជប៉ុនឈ្មោះ Nayuta Wave Records និងបានធ្វើដំណើរចូលក្នុងទីផ្សារតន្ត្រីជប៉ុនអាល់ប៊ុមឈ្មោះ O របស់ពួកគេត្រូវបានបញ្ចេញនៅក្នុងឆ្នាំ2010និងទទួលបានជោគជ័យយ៉ាងខ្លាំងដោយជាប់ចំណាត់ថ្នាក់លេខ1នៅលើតារាងបទចម្រៀងរបស់កូរ៉េខាងត្បូងនិងជាប់លេខ54នៅលើតារាងបទចម្រៀងរបស់ជប៉ុននៅឆ្នាំបន្ទាប់ក្រុម Girl Generation នេះបានចេញអាល់ប៊ុមជាភាសាជប៉ុនក្រុមនេះបន្តទទួលបានជោគជ័យជាមួយនឹងអាល់ប៊ុមជប៉ុនដោយជាប់នៅកំពូលតារាងបទចម្រៀងជប៉ុននៅឆ្នាំ2011ក្រុមចម្រៀងរបស់ Yona បានចេញអាល់ប៊ុម The Boys និងបានជាប់លើកំពូលតារាងបទចម្រៀងកូរ៉េខាងត្បូងនិងបានឈរនៅលើចំណាត់ថ្នាក់លេខ2នៅលើតារាងបទចម្រៀងរបស់ជប៉ុនអាល់ប៊ុមនេះក៏ជាប់ចំណាត់ថ្នាក់លេខ2ផងដែរក្នុងតារាងបទចម្រៀងរបស់អាមេរិកដោយសារភាពជោគជ័យជាបន្តបន្ទាប់ក្រុម Girl Generation របស់នាងយូណាបានចេញអាល់ប៊ុមជាច្រើននៅឆ្នាំបន្តបន្ទាប់ដូចជាអាល់ប៊ុម Girls and Peace ក្នុងឆ្នាំ2012អាល់ប៊ុម Love and Peace ឆ្នាំ2013អាល់ប៊ុម I Got a Boy ឆ្នាំ2013 Lion Heart ឆ្នាំ2015 Holiday Night ឆ្នាំ2017អាជីពក្នុងវិស័យសម្ដែងកញ្ញាយូណាបានបង្ហាញខ្លួនជាលើកដំបូងក្នុងតំណែងដ៏សំខាន់នៅក្នុងរឿងភាគទូរទស្សន៍មានចំណងជើងថា Two Outs in the Ninth Inning នៅឆ្នាំ2007នៅឆ្នាំបន្ទាប់នាងបានសម្ដែងជាតួឯកស្រីក្នុងរឿងភាគទូរទស្សន៍មានចំណងជើងថា You Are My Destiny នាងទទួលបានប្រជាប្រិយភាពនិងការកោតសរសើរយ៉ាងខ្លាំងចំពោះការសម្ដែងក្នុងរឿងនេះរឿងនេះត្រូវបានចាក់ផ្សាយចាប់ពីឆ្នាំ2008ដល់ឆ្នាំ2009កញ្ញាយូណាបានឈ្នះពានរង្វាន់ភាពយន្ត KBS Drama ចំនួន2សម្រាប់ការសម្ដែងរបស់នាងនិងក៏ជាចំណុចរបត់ដ៏សំខាន់នៃអាជីពសម្ដែងរបស់នាងផងដែរនាងបន្តទទួលបានការកោតសរសើរយ៉ាងខ្លាំងលើជំនាញសម្ដែងនៅក្នុងរយៈពេលប្រមាណឆ្នាំបន្តបន្ទាប់ទៀតយូណាបានសម្ដែងក្នុងរឿងភាគទូរទស្សន៍ជាច្រើនដូចជារឿង Cinderella Man និងរឿង Prime Minister and I
นื้อขนมชั้นน้ำปีปอนด์ดับปีเนียงบานบางแห่งครุนจิลึกลำบงขนมสายเพียบยนต์ดมมินจุ่มน้องจึงขา I M ได้จิกสายเพียบยนต์นิเยอมปีประวัติบอบพลัดกรรม S M เท่าใกล้ปีนุเนียงกบานโจรุ่มสำแดงขนมสายเพียบยนต์เพียบชันพองได้มินจุ่มน้องจึงขา God of War เจ้าหยุนหนึ่งเรื่องเพียบตุลตุลกรีมินจุ่มน้องจึงขา The K 2การปีชั้นน้ำปีปอนด์ประมุยในชั้นน้ำปีปอนด์ดับประมุยเนียงบานสำแดงขนมสายเพียบยนต์ดมมินจุ่มน้องจึงขาconfidential assignment នឹងក្នុងខ្សែភាពយន្តរឿង The King in Love ជីវិតស្នេហានឹងទ្រព្យសម្បត្តិកាលពីឆ្នាំ2018និងឆ្នាំ2020មានពាក្យចចាមអារាមថានាងយូណាមានទំនាក់ទំនងស្នេហាជាមួយលោកស៊ូហូដែលជាប្រធានក្រុមចម្រៀងប្រុសអិចស៊ូប៉ុន្តែពាក្យចចាមអារាមនោះជារឿងមិនពិតឡើយដោយអ្នកទាំងពីរគ្រាន់តែជាមិត្តភក្តិល្អនឹងគ្នាប៉ុណ្ណោះនាងធ្លាប់មានទំនាក់ទំនងស្នេហាជាមួយតារាសម្តែងឈ្មោះលីសឹងជីបច្ចុប្បន្នតារាវ័យ32ឆ្នាំរូបនេះត្រូវបានគេដឹងថានៅលីវនិងមិនទាន់មានទំនាក់ទំនងស្នេហាជាមួយបុរសណាឡើយយើងខ្ញុំសូមងាកមកបរិយាយពីទ្រព្យសម្បត្តិរបស់នាងវិញម្ដងបើតាមគេហទំព័រ SCMP កញ្ញាយូណាបានជាប់ក្នុងបញ្ជីឈ្មោះតារាស្រីកូរ៉េខាងត្បូងចំនួន7រូបដែលមានទ្រព្យសម្បត្តិច្រើនបំផុតក្នុងឆ្នាំ2021ដោយនាងមានទ្រព្យសម្បត្តិប្រមាណ25លានដុល្លារ